ngày tì 7 khai tổ la ឆ្នាំ2013ដែលខ្ញុំកត់សថាអនុប្រធានគណៈបកសម្ពាធានដែលធ្វើដំណើរតាមទូកដើម្បីទៅចុះទៅក្នុងមិនប្រជាពលរដ្ឋនៅក្នុងភូមិរីវាយស្រុកកោះមាសខេត្តកំពង់ចាមដែលនាំយកទៅនៅអំណោយនៅជាកជាមីដើម្បីជួយដល់ប្រជាពលរដ្ឋយើងដែលរងគ្រោះនៅទឹកដីក្នុងភូមិរីវាយស្រុកកោះមាសខេត្តកំពង់ចាមហើយយើងឃើញថាប្រជាពលរដ្ឋយើងនៅទីក្រុងស្រុកទៀតក្នុងខេត្តកំពង់ចាមក៏ដូចជានៅខេត្តនានាគឺកំពុងតែត្រូវការជំនួយសប្បុរសជនពីបងប្អូនជនជាតិទាំងអស់ដែលនៅខេត្តនេះសមត្ថដើម្បីជួយដល់បងប្អូនដែលកំពុងរងគ្រោះហើយថ្ងៃនេះអំណោយថ្ងៃនេះគឺបានរកពីសប្បុរសជនផ្នែកនៅសហរដ្ឋអាមេរិកតាមរយៈមូលនិធិសង្គ្រោះជាតិដូច្នេះហើយដើមក្នុងនាមប្រជាពលរដ្ឋខ្មែរដែលរងគ្រោះដោយទឹកជំនន់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនសប្បុរសជននៅឯទីសមុទ្រហើយដែលកន្លងមកគឺមានបងប្អូននៅខាងអូស្ត្រាលីបងប្អូនយើងនៅខាងប្រទេសបារាំងនៅសហរដ្ឋអាមេរិកនិងនៅកាណាដាក៏បានសញ្ញាជួយនៅគណៈបកសង្គ្រោះជាតិដើម្បីជួយដល់ជនរងគ្រោះដោយទឹកជំនន់ហើយថ្ងៃនេះខ្ញុំនាំយកនៅអំណោយជាកជាពីរដែលបានមកពិធីការរបស់សប្បុរសជននៅសហរដ្ឋអាមេរិកមកដែលផ្ញើមកតាមរយៈមូលនិធិសង្គ្រោះជាតិដូច្នេះសូមអរគុណឲ្យបងប្អូនជនជាតិសប្បុរសជននៅឯទីសុខរបស់សូមពិតបន្តជួយដល់បានគាត់ជំនាញថ្ងៃថ្ងៃ